អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មគឺបញ្ជាក់ថាការកែតម្រូវសម្បត្តិកំណើតនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរអាចធ្វើនៅសាលាស្រុកក្រុងឬក៏ខណ្ឌក៏បានដែរបងប្អូនជាទីគោរពប្រាប់អានពាក់ព័ន្ធជាមួយនឹងករណីអត្តសញ្ញាណប័ណ្ណឬក៏មានការកែគឺពិតជាមានការលំបាកណាស់បងប្អូននៅពេលកន្លងទៅប្រកាសជាបានជ្រាបហើយជាពិសេសមានលក្ខណៈស្មុគស្មាញហើយនៅក្នុងនោះផងដែរពាក់ព័ន្ធជាមួយនឹងករណីនេះផ្នែកមន្ត្រីពាក់ព័ន្ធក៏ហាក់បីដូចជាធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនលំបាកជាពិសេសនៅក្នុងការទៅកែនៅសម្បត្តិកំណើតឬក៏អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនៅពេលដែលខុសគោលបញ្ជីឬមួយក៏ខុសឈ្មោះខុសថ្ងៃខែឆ្នាំកំណើតជាដើមហើយមិនត្រឹមតែប៉ុណ្ណោះឥឡូវនេះយើងងាកមកមើលចំណាត់ការនឹងក៏ដូចជាការប្រកាសនៅព័ត៌មានថ្មីពាក់ព័ន្ធជាមួយនឹងបងប្អូនប្រជាពលរដ្ឋដោយមានសេចក្តីបំភ្លឺដូចនេះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតនៅក្នុងថ្ងៃទី30ខែកញ្ញាឆ្នាំ2023យោងទៅតាមការចុះផ្សាយរបស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មបានចេញនៅសេចក្តីបំភ្លឺព័ត៌មានកាលពីពេលថ្មីថ្មីនេះតាមរយៈគេទំព័រ Facebook ព័ត៌មានក្នុងស្រុកបានលើកឡើងនៅបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តនានាពាក់ព័ន្ធជាមួយនឹងការកែតម្រូវសម្បត្តិកំណើតនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដោយគាត់នឹងជួបប្រទះការលំបាកនៅក្នុងការមកដាក់ពាក្យស្នើសុំកែតម្រូវនៅអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៅក្រសួងមហាផ្ទៃនៅក្នុងនោះផងដែរបើយោងទៅតាមការបញ្ជាក់អគ្គនាយកកថាអត្តសញ្ញាណកម្មគឺយកឱកាសនេះសូមបំភ្លឺនៅការលើកឡើងខាងលើដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបានជ្រាបដូចតទៅនេះការអនុវត្តតាមស្មារតីនៃសេចក្តីណែនាំប្រជាពលរដ្ឋដែលមានកំហុសឆ្គងទៅនានាអាចដាក់ពាក្យស្នើសុំតម្រូវទិដ្ឋន័យឬក៏មុខភាពទិន្នន័យនៃបញ្ជីអត្រានគរលដ្ឋានតាមរដ្ឋបាលស្រុកក្រុងនិងខណ្ឌនៃឃុំសង្កាត់ដែលបងប្អូនបានចុះបញ្ជីអត្រានគរលដ្ឋានឬក៏ជំរឿមួយទៀតប្រជាពលរដ្ឋអាចដាក់ពាក្យដោយផ្ទាល់នៅនាយកដ្ឋានអត្រានគរលដ្ឋានអត្តសញ្ញាណកម្មនិងមិនត្រឹមតែប៉ុណ្ណោះទៅលើទិដ្ឋភាពជាក់ស្ដែងកំហុសវិន័យនៃឯកសារអត្រានគរលដ្ឋានរបស់បងប្អូនប្រជាពលរដ្ឋមានលក្ខណៈចម្រុះស្មុគស្មាញហើយកំហុសមួយចំនួនបានកើតមានឡើងដោយអចេតនាកំហុសមួយចំនួនបានកើតឡើងដោយការកង្វះការប្រុងប្រយ័ត្នរបស់មន្ត្រីជំនាញនិងកំហុសមួយចំនួនទៀតបានកើតមានឡើងដោយសារតែបងប្អូនប្រជាពលរដ្ឋខ្លះបានផ្ដល់ទិន្នន័យមិនត្រឹមត្រូវនៅក្នុងគោលបំណងដំឡើងអាយុឬកែទិន្នន័យផ្សេងផ្សេងទៀតដើម្បីបំពេញបែបបន់ទៅបម្រើការងារឬក៏បំពេញតម្រូវការផ្សេងផ្សេងទោះបីជាយ៉ាងណាអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មកំពុងតែបន្តប្រឹងប្រែងសហការជាមួយនឹងភាគីពាក់ព័ន្ធទាំងអស់សំដៅទៅលើការដោះស្រាយបញ្ហាផងដើម្បីជួយពួកគាត់ឲ្យសមស្របជូននិងប្រជាពលរដ្ឋស្របទៅតាមទស្សនវិស័យដែលបានកំណត់នៅក្នុងផែនការយុទ្ធសាស្ត្រជាតិស្ដីអំពីអត្តសញ្ញាណកម្ម2017-2026គឺមនុស្សគ្រប់រូបត្រូវបានកំណត់អត្តសញ្ញាណ
និងមនុស្សម្នាក់មានអត្តសញ្ញាណតែមួយអគ្គនាយកដ្ឋាននៃសញ្ញាកម្មឬក៏កត់សម្គាល់ថាការលើកឡើងរបស់អង្គភាពព័ត៌មានក្នុងស្រុកអាចធ្វើឲ្យប្រជាពលរដ្ឋមានការភ័ន្តច្រឡំអំពីទីកន្លែងដែលអាចដាក់ពាក្យស្នើសុំកែតម្រូវនិងមុខភាពទិន្នន័យនៃបញ្ជីអត្រានគរបាលឋានអាចជាការពិតមានការផ្ដល់ជូនតាមរយៈរដ្ឋបាលក្រុងស្រុកខណ្ឌនិងរួចទៅហើយបើតាមការស្នើសុំកែតម្រូវនៅអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មគឺជាជំរឿបន្ថែមនៅលើទីតាំងដែលមានស្រាប់ជូនបងប្អូនប្រជាពលរដ្ឋដោយបានបញ្ជាក់ខាងលើនេះផងដែរបាទនេះគឺជាការបញ្ជាក់បន្ថែមរបស់មន្ត្រីអត្តសញ្ញាណកម្មក្រោយពេលដែលមួយរយៈចុងក្រោយនេះពលរដ្ឋជាច្រើនមានភាពរអ៊ូរទាំជាពិសេសនៅពេលដែលទៅកែឬក៏មានបញ្ហាខុសគុលបញ្ជីខុសថ្ងៃខែឆ្នាំកំណើតតែងតែជួបការលំបាកយ៉ាងខ្លាំងជាពិសេសអ្នកដែលធ្វើដំណើរពីខេត្តទៅទីក្រុងឆ្ងាយឆ្ងាយជាដើមនោះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរព